មកដល់សัปดาห์នេះលឹមតិចម៉េងបានដាក់បតមរតកដើមស្ទឹងសំងាត់ហ្វែនហ្វែនស្ទើរតែស្រក់ទឹកភ្នែកតាមទៅហើយនៅពេលដែលបតចម្រៀងមើលតអន្លង់អន្លូចនោះបងប្អូនជាទីគ្រប់រອບអាចនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី4វគ្គ Live Show សัปดาห์ទី3នេះ គាត់ជឿបង្កឲ្យមានការចាស់បរំយ៉ាងខ្លាំងដោយប ਾਇ កជនសុទ្ធតែនៅស ਾਲ ប៉ុណ្ណាអ្នកគឺសុទ្ធតែជាជើងខ្លាំងដែលកំពុងតែប្រគពប្រជែងនៅក្នុងកម្មវិធីមួយនេះយ៉ាងស្វត់ស្វាងសម្រាប់សព្ទាទី3នេះខុសពីស្ដាប់ពីសព្ទាមុនមុនដោយសារតែសព្ទានេះគឺតម្រូវឲ្យប ਾਇ កជនបៃខណារីដែលនៅសេះស ਾਲ ទាំងអស់គាត់ត្រេកត្រាងបົດមរតកដើមគឺបົດមរតកដើមមួយណាក៏បានដែរហើយនៅក្នុងនោះផងដែរគឺនិយាយពីថា នៅពេលដែលដាក់បតមរតកដើមតបតែងខ្លួនបែបបុរាណវល់ទៅរកសម័យកាលអតិតកាលពតជាបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់អ្នកប្រាស្រ័យប្រផ្សបណ្ដាញសង្គមសម្ប័យតែគណៈកម្មការទាំង4ការតបតែងខ្លួនក៏វល់ទៅរកអតិតកាលជាមួយនឹងបកជនក៏ត្រូវតែវល់ទៅរកអតិតកាលឲ្យសមជាមួយនឹងบทចម្រៀងឲ្យសមជាមួយនឹងការលើកដាក់នៃบทចម្រៀងថែមទៀតផងមិនត្រឹមតែប៉ុណ្ណោះ នៅពេលដែលដាក់បតមរតកដើមនេះធ្វើឲ្យហ្វេនៗជាច្រើនជាពិសេសអ្នកស្ដាប់នៅក្នុង스튜디오សម្ប័យតែគណៈកម្មការទាំង4ស្ទើរតែសម្រក់ទឹកភ្នែកមើលទៅទឹកភ្នែកយ៉ាងរលិញរលងតែម្ដងដែលបតស្ទឹងសម្ងាត់គឺជាបតដែលច្រៀងដោយលោកសុខម៉ាត់ដូចក្នុងកម្មវិធីប្រចាំរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹងឡាយកាលពីរាត្រីយប់មិញនេះនៅក្នុងសัปดาห์ទី3វគ្គឡាយ show គឺប៉ែកជនលឹមតិចម៉េងបានឈានចូលដល់វគ្គឡាយចូលសัปดาห์ទី3ហើយវគ្គនេះផងដែរគឺតែតម្រូវឲ្យប៉ែកជនទាំងអស់បកស្រាយចម្រៀងជាបទមរតកដើមដែលខកពីវគ្គមុនមុនដែលវគ្គមុនមុនគឺប៉ែកជនប៉ែកខេណារីអាចច្រិររើបទចម្រៀងមួយណាដែលគ្រួនពេញចិត្តបានហើយមិនត្រឹមតែបំណងនៅពេលដែលបកស្រាយនៅបទមរតកដើមនៅក្នុងនោះរុកលោកក៏បានច្រិររើបកដងស្ទឹងសំងាត់និងបកស្រាយ មកយ៉ាងពិរោះតាមទាំងទទួលបាននឹងការគ្រប់ត ्रोल កោតសរសៃយ៉ាងខ្លាំងអំពីគណៈកម្មការទាំង4និងអំពីសំណាក់មហាជនខ្មែរផងដែរសូមជម្រាបផងដែរថានៅក្នុងសប្តាហ៍ទី3វគ្គไลសូនីគឺបេតិកជនបេខានារីទាំងអស់ត្រូវបានកម្មវិធីតម្រូវឲ្យគាត់នឹងគឺជ្រៀងជាលក្ខណៈបតមរតកដើមដែលបតមរតកដើមនេះគឺជាបតដែលពិរោះពិរោះ ហើយកំពុងតែផ្ទុះក៏ក្រោកយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមយ៉ាងណាក៏ដោយការពីសព្ទាមុនមុនពិតជាធ្វើឲ្យមានការក៏ក្រោកយ៉ាងខ្លាំងហើយមហាជនខ្មែរ កលបកជនរុកនេះកាន់តែច្បាស់ឡើងច្បាស់ឡើងពីមួយសប្តាហ៍ទៅមួយសប្តាហ៍ហើយសប្តាហ៍នីកាដណ្ដើមពៀនរង្វាន់100លៀនដៀលព្រមទាំងខ្លាយទៅជាម្ចាស់ពៀនក៏ចិត្តឈានជើងចូលមកដល់ហើយចាប់ផ្ដើមចូលមកម្ដងម្បងបន្តិចម្ដងម្បងបន្តិចនៅក្នុងប៉ុន្មានសប្តាហ៍ទៀតតែប៉ុណ្ណោះយើងនឹងរកម្ចាស់ពៀនឃើញហើយដូចចំណព័រមីននេះមានប៉ុណ្ណឹងដើម្បីទៅទូទៅបាននូវព័រមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like